ធ្វើបន់ពីក្មេងបានសុខពីក្មេង ព្រោះបន់ហ្នឹងជួយរក្សា ឧបមាដូចជាដើមមានស្បែកជើង ឬក៏មានឆាត់ពាក់ ឬក៏ឆាត់បាំងអញ្ចឹងណា អញ្ចឹងទៅណាមកណាវាអត់សូវក្តៅ វាអត់សូវមុតដៃមុតជើងទេ។ យ៉ាងណាអ្នកមានបន់ បើបានធ្វើបន់ពីក្មេងក្នុងជីវិតហ្នឹង ជួបមនុស្សល្អ សម្រេចចិត្តត្រូវ បើបើកមុខរបរអីក៏សំប្រកបហើយ បើខ្វះបន់ អូ ខ្វះបន់លាក់ឆុងហ่ะ អាដូចថាខ្មែរយើងជួយចិត្តថាអត់រាសី ឬក៏អាប់រាសីហ្នឹងហើយ អាមានន័យថាដាក់ទៅវាចេះតែមិនត្រូវ ឃើញគេធ្វើបាន យើងធ្វើវាអត់បាន ដូចបើកសន្តាគារអីចឹង មកធ្លាប់ជួបញោមនោះ គាត់ខំខ្ចីលុយគេ ខ្ចីលុយឯងមក ឃើញគេបើកបាន ធ្វើផ្ទះសំណាក់ពពោះណាកពស់ណី ដល់ពេលហើយកូវីដបាត់ អាហ្នឹងដល់ពេលខ្វះបុណ្យណា អញ្ចឹងខុយហ្មង អញ្ចឹងណា។ អញ្ចឹងបានព្រះអង្គឲ្យយើងចេះធ្វើបុណ្យហ្នឹងក្នុងវ័យទាំង3 បើអាចម៉ែឪបងប្អូនយាយតាចេះនាំធ្វើបុណ្យពីក្មេងបាននឹងរឹតតែល្អ មានគ្រឿងការពារពីក្មេងទៅហើយ។ បើថាមិនបានទេ គឺត្រូវធ្វើម៉េចពេលវ័យកដាលនេះ មានប្តីមានប្រពន្ធរកស៊ីឆ្លៀតពេលធ្វើបុណ្យ។